ចុងសប្តាហ៍ក្រោយថ្ងៃទី21 22 23ខែមីនានៅខេត្តសៀមរាបនឹងមានព្រឹត្តិការណ៍ដ៏អស្ចារ្យមួយគឺថ្ងៃរះចំកម្ពូលប្រាសាទអង្គរវត្តមកអ្នកទាំងគ្នានិយាយទៅព្រឹត្តិការណ៍នេះមួយឆ្នាំមានតែម្ដងអ្នកទាំងគ្នាអញ្ចឹងបើថាអត់បានទៅដឹងតែស្ដាយក្រោយហ្មងហើយបើសិនអ្នកគ្នាមានគម្រោងចង់ទៅព្រឹត្តិការណ៍សម្រាប់រាត្រីអង្គរនេះដែរអ្នកទាំងគ្នាអាចធ្វើការកក់សំបុត្រឡានតាម Red Bus បានដោយសារតែចំណេញខ្លាំងមែនទែនហើយឡាននិយមកក់នេះដែរតម្លៃសំបុត្រត្រឹមតែម្នាក់11ដុល្លារជាង25សេននេះជាប្រភេទឡានគេងយប់ឈ្មោះថា Camboling 21ហើយឃើញសំបុត្រឡានគេធូរថ្លៃអញ្ចឹងអ្នកទាំងគ្នាកុំគិតថាសេវាកម្មគេអត់ល្អសេវាកម្មគេល្អហើយអាកន្លែងខែគេងហ្នឹងគឺថាគេងស្រួលខ្លួននិយាយទៅមើលពីក្នុងទូរស័ព្ទទៅអ្នកទាំងគ្នាអាចគិតថាវារៀងចាស់ប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់បទពិសោធន៍របស់ខ្ញុំគឺថាស្រួលគេងហើយសណ្ដូកជើងបានមិនថាអ្នកទាំងគ្នាខ្ពស់ក៏សណ្ដូកជើងអស់ដែរដោយសារតែអានៅចន្លោះខាងក្រោមជើងហ្នឹងគឺគេមានកន្លែងដាក់ជើងទៀតណាហើយសំបុត្រឡាននេះមហាសែនធូរមែនតើអ្នកទាំងគ្នាតម្លៃត្រឹមតែ11ដុល្លារជាង25សេនបានទៅដើរលេងនៅខេត្តសៀមរាបនិយាយទៅគ្រាន់តែបិទភ្នែកបើកភ្នែកគឺថាដល់សៀមរាបមកហើយសំបុត្រឡាននេះដែរខ្ញុំធ្វើការ book តាមរយៈ app ឈ្មោះថា Red Bus ប្រើជាមួយនឹង discount code ដែលមានឈ្មោះថាដើរលេងអ្នកទាំងគ្នានឹងទទួលបានការបញ្ចុះតម្លៃ2ដុល្លារពីលើហើយទទួលបាន cashback ត្រឡប់មកវិញ6ដុល្លារទៀតបើសិនអ្នកគ្នាអាច invite friend ឲ្យ sign up ប្រើ app នឹងដែរអ្នកទាំងគ្នានឹងទទួលបាន5ដុល្លារត្រឡប់មកវិញហើយមិត្តភក្តិអ្នកគ្នាក៏ទទួលបាន5ដុល្លារត្រឡប់មកវិញដែរតែគ្រាន់តែគាត់ sign up បាច់ចាំប្រើបាច់ចាំបងសំបុត្រអីក៏បានដែរអ្នកទាំងគ្នាទៅគឺថាចំណេញទៅចំណេញមកអញ្ចឹងមកថាសប្តាហ៍ក្រោយអ្នកទាំងគ្នាមានគម្រោងចង់ទៅលេងខេត្តសៀមរាបកុំភ្លេចធ្វើការកក់សំបុត្រឡានតាមរយៈ app Red Bus។